ហើយសេទៅផ្លោកហើយហ្នឹងយាដូចពងគោតក់ឡៅហើយហ៎ លោកប្រុស ឡងហើយបងឯណាទៅបងស្មាក់នោះ អើណាស្មាក់ អាម៉ាក់នៅដាំបាយ អាស្មាក់វាឆេះវាឆ្លក់សាំង ឆ្លុកសាំងយ៉ាងម៉េចទេ ឆ្លក់សាំងព្រៀងមកឆ្លក់សាំងធ្វើអត់ឆេះ បងឯងនិយាយពីអីព្រៃផ្ដាំនៅក្នុងព្រៃទៅឆ្លុកសាំងឆ្លុកអីយ៉ាងម៉េចខ្ញុំមិនយល់ទេ អាស្មាក់អេអាយ៉ាងងឺយកហើយមិនមកលេងយកលុយអាអីនេះ នំណយអ្នកប្រុសឯងដល់នេះ នេះយ៉ាងម៉េចទេ គាត់តែចាប់ដើមចេញពីលោកតាផ្លែតមកតោខ្ញុំបាត់ ខ្ញុំធំជាងបងឯងសពតែខ្ញុំដើរយឺតជាងហើយបងឯង នៅមួយលោកតាមកអត់គាល់ផ្លូវវិញ បងឯងបងវិញទៅដល់ណាទៅនៅក្នុងព្រៃភាសាជ្រៅបែបនេះ វិញអាឡែងផ្លូវបែកហ្នឹងផ្លូវបែកចលងផ្លូវបែកចលងចឹងណាអ្នកប្រុស អូយបើតាមមើលឯងបំវែងផ្លូវហ្នឹងឯងចេញពីសឡុងព្រៃសណ្ដែកហ្នឹងមកឯងទៅត្រឡប់ចុះ តែចេញពី អត់ លក់មក ដល់ បាន លប់ទេអត់ដល់លប់ទេ ដល់ណា ទៅមកផ្លូវបែកវាដាក់សញ្ញាព្រួយខ្វែងខ្វាត់អញវិញហ្នឹង ចាជំងឺយូរឯងបើដឹងថាហ្នឹងវិញហើយឯងអង្គុយចំលោះកដាលទៅ អញខ្លាចអាតុកតុកមកអញ នេះណាហើយទៅចោះបងលេងសើចប៉ុណ្ណឹងបានហើយ បាទ បងបាញ់មិញនេះខ្ញុំឮសូរបងតំទីនឯងនិយាយថាបងឯងចេះកំណាប់កាប់ភ្លងនៃអសរសិលសាស្ត្រពី ខ្ញុំចេះ បកប្រែបានមែនទេ ណែចេះកំណាប់ហ្នឹងអំពីប្រវត្តិសត្វសត្វកងចោ ឥឡូវនេះមុននឹងខ្ញុំឲ្យបងឯងនិយាយខ្ញុំសួរបងឯងទាំង3អ្នកមួយទៅចោះណាចង់ដឹងថាតើបងឯងទាំង3មានអាណាមួយដែលអាចមានលបងបញ្ញាអាចសម្រាប់នៃពីរបស់ខ្ញុំបាន អូបងបញ្ញាអីក៏ខ្ញុំចាស់ដែរនៅមួយលោកតា100000ឆ្នាំហើយ អូបងឯងចេះខ្ទេចមែនទេ ចាស់ទឹកទីហើយ ណែបងឯងចាំស្ដាប់ខ្ញុំណា បើខ្ញុំវិញខ្ញុំចេះខ្លាំងជាងអាស្មាក់អាចេះទៅបាត់ទៅនៅសល់តែអាខ្ជិល បងឯងចេះទេ ខ្ញុំចេះតិចតួចតួចតាំងឯង បើអញ្ចឹងចាំស្ដាប់ពាក្យខ្ញុំនិយាយណា បាទ 3ជាប់ខ្លួន 3ជាប់ 4ជាប់សាច់ ជាប់សាច់ 1សម្រាប់2ដើរតាមតើមានន័យថាម៉េចទៅ ហើយថាទៅ ហើយផ្លូវមុននោះអានឹងអញដឹងក្នុងខ្លួនអញ ខ្ញុំស្មា អញ អញចេះ អញឆ្លើយត្រូវទេអាអញឆ្លើយត្រូវទេអាហ្នឹង ហើយពួកអាពីរក្បាលឯងល្ងងលោកប្រុសអាហ្នឹងល្ងងហើយចាញ់ខ្ញុំហើយ បងឯងចេះមែនទេ លោកប្រុសមិនឲ្យឲ្យមកយើងដាក់បីដាក់ដោះហើយខ្ញុំចេះជាងដាក់អាពីរក្បាលទៀតលោកប្រុសអាហ្នឹងគេថាម៉េចអាងាប់នេះ ស្លាប់ អាអានឹងខ្ញុំដឹង បងឯងដឹងនិយាយ លោកប្រុសឲ្យសួរខ្ញុំដងទៀត 3ជាប់ខ្លួន បញ្ចប់ខ្លួន 4ជាប់សាច់ បញ្ចប់សាច់ 1សម្រាប់2ដើរតាម ខ្ញុំដឹងហើយ ហើយឆ្លើយទៅ អានខ្លាញ់ខ្ញុំហ៎អានខ្លាញ់អានខ្លាញ់អាងាប់នឹងវាអត់ស្គាល់ធនាគារទេអាងាប់នឹង ខ្ញុំអត់យល់ទេស្អីគេអាបំផ្លាញនេះ អាហ្នឹងវាអត់ស្គាល់ធនាគារប៉ុន្តែវាស្គាល់ខ្នោះ អូនខ្ញុំណាអូនខ្ញុំណាខ្ញុំមកដល់ភ្នំបែកហ្នឹងខ្ញុំហូបបបរ1500ឯអាងាប់នេះច្រាស់មកផ្លែ50000ទៅវា អីឯងស៊ីមក50000មកពីឯងជុលឯងកោះជុំ វាច្រាស់ធំជាងខ្ញុំ បងឯងឆ្លើយថាអញ្ចឹងមែនទេ បាទខ្ញុំថាផ្លែអសង្ខ័យខ្ញុំ មិនត្រូវទេ អីអីចុះ ការពិតទៅពាក្យថា3ជាប់ខ្លួន4ជាប់សាច់1សម្រាប់2ដើរតាម អាហ្នឹងហើយ មិនមែនទេ អាហ្នឹងហើយបើនិយាយនោះថាអាហ្នឹងបើសួរសួរនិយាយនោះ មានតែយ៉ាងណានៅក្នុងព្រៃនេះ និយាយនោះនិយាយមើលគោ តោពាក្យថា3ជាប់ខ្លួន នឹងបី គឺ របស់ខ្ញុំ ព្រះពុទ្ធព្រះធម៌និងព្រះសង្ឃ អូ 4ជាប់សាច់គឺមេត្តាករុណាមុទិតាឧបេក្ខារីឯមួយសម្រាប់គឺជាសេចក្តីមរណៈដែលមិនអាចគេចផុតរត់រួចបានឡើយ មរណៈហ្នឹងអីគេ ងាប់ ងាប់លោកអើ អញបើនិយាយរឿងងាប់អញអត់យកងាប់ទេ ខ្ញុំបានមរណៈហ្នឹងរស់ស៊ីធូ ចំណែកពីដើរតាមនោះគឺជាបនហើយនឹងបាប អឺ អូ ដែលតែងតែដើរតាមយើងពេលដែលយើងមរណកាលអំពីលោកនេះទៅណាបង បាទ ឥឡូវនេះ ឥឡូវ បងឯងយល់អស់ហើយមែនទេ យល់អស់ហើយ យល់ហើយ ខ្ញុំអត់កម្លាំងណាស់ខ្ញុំចង់សម្រាប់នៅក្នុងដើមពោធិជ្រៃនេះ ផុសចង់សម្រាប់អត់អីសម្រាប់ខ្ញុំមើលការថតត្រូវអង្គ អញរ៉ាក់ទៅនេះចាំខ្ញុំមិនដាក់ដាក់មើល ទុកចិត្តលើបងឯងតែបីអ្នកហើយ បាទបាទលោកប្រុសគេផុសជើង លោកប្រុស លោកប្រុសគេ ណែសម្រានលើហ្នឹងមើលហងហើយយ៉ាត់មកហាំ អញដល់ពេលមក